ក្រុមរូបចង់ឃើញកូនមានសុខភាពល្អ។ភីសូឡាក់ស្កូបស្លាបព្រាឆ្លើយតបនឹងតម្រូវការអាហាររូបត្ថម្ភដែលមានជាតិសរសៃកូស្នូហ្វូសជួយប្រព័ន្ធរំលាយអាហារអូមេហ្គា3 6និងវីតាមីនជាច្រើនទៀតសម្រាប់ការលូតលាស់យ៉ាងពេញលេញ។ភីសូឡាក់ផលិតផលប្រទេសបារាំង។